ហើយមិនអាសេតគឺវាជំរុញការលូតលាស់ធ្វើឲ្យដំណាំលូតលាស់បានល្អដំណាំបំពេញឫសមកបានច្រើនស្រូបយកសារធាតុចិញ្ចឹមបានពេញលេញនៅរដូវភ្លៀងនេះកសិករយើងច្រើនកំពុងជួបបញ្ហាជំងឺផ្សិតជំងឺអង់តាណូដែលមកបំផ្លាញលើដំណាំទុរេនរបស់បងប្អូនធ្វើឲ្យស្លឹកជ្រុះហើយស្លឹកដែលនៅសល់គឺមិនអាចដំណើរការសរីរាង្គបានហើយស្លឹកថ្មីក៏មិនលូតលាស់មកវិញផងដែរអញ្ចឹងនេះគឺជាមូលហេតុដែលធ្វើឲ្យដើមអន់ដើមខ្សោយនិងខ្វះជីវជាតិអ្វីដែលសំខាន់គឺដីរបស់បងប្អូនមានជាតិពុលដែលធ្វើឲ្យប្រព័ន្ធឫសដំណើរការមិនបានល្អដំណាំក៏មិនស្រូបយកជីអញ្ចឹងនេះគឺជាកត្តាដែលធ្វើឲ្យដំណាំងាយរងគ្រោះនឹងបញ្ហាជំងឺនិងបញ្ហាផ្សេងៗបន្ថែមទៀតដែលធ្វើឲ្យខាតទិន្នផលយ៉ាងខ្លាំងដើម្បីការពារនិងជួយដំណាំរបស់បងប្អូនលូតលាស់បានល្អសូមប្រើជាមួយនឹងហុយមេអាស៊ីតវាជួយទប់ស្កាត់នៅពពួកជំងឺមិនឲ្យឆ្លងចូលដំណាំរបស់បងប្អូនហើយមិនតែប៉ុណ្ណោះហុយមេអាស៊ីតគឺវាជំរុញការលូតលាស់ធ្វើឲ្យដំណាំដុះលូតលាស់បានល្អដំណាំបំពេញឫសមកបានច្រើនស្រូបយកសារធាតុចិញ្ចឹមបានពេញលេញនិងធន់ជាមួយនឹងអាកាសធាតុនិងគ្មានជំងឺទៀតផងហើយធ្វើឲ្យដំណាំរបស់បងប្អូនទទួលបានទិន្នផលកើនឡើងផងដែរអញ្ចឹងហុយមេអាស៊ីតមិនត្រឹមតែប្រើលើទុរេនទេគឺវាអាចប្រើលើដំណាំស្វាយចម្ការដូងម្រេចនិងដំណាំគ្រប់ប្រភេទផងដែរសម្រាប់ហុយមេអាស៊ីតនេះមួយកាតុងមានចំណុះ5លីត្រលាយទឹកបានចំនួន1000លីត្រហើយសម្រាប់ការចាក់លើគល់បងប្អូនអាចចាក់បានរហូតដល់200ដងផងដែរសម្រាប់តម្លៃហុយមេអាស៊ីតមួយកាតុងតម្លៃ100,000រៀលហើយកាន់តែពិសេសសម្រាប់បងប្អូនទិញមួយកេសថែមជូនបងប្អូនមួយកាតុងភ្លាមៗ